សូមគោរពជំរាបសួរអស់លោកបងប្អូនទាំងអស់គ្នាដែលមានវត្តមាននៅទីនេះអរគុណព្រះជាម្ចាស់ដែលបានអនុញ្ញាតសារជាថ្មីឲ្យខ្ញុំបានជាអ្នកបម្រើព្រះអង្គនៅថ្ងៃនេះអាចនឹងមានឱកាសក្នុងការចែកជូននៅព័ត៌មានឬក៏ចែកជូននៅដំណឹងល្អរបស់ព្រះជាម្ចាស់ដល់អស់លោកបងប្អូនទាំងគ្នាក្នុងការចាប់ដើមសូមសម្រួមចិត្តកាយដើម្បីនឹងអធិដ្ឋានជាមួយនឹងខ្ញុំណាព្រះបិតាព្រះជបត្រាព្រះអង្គគង់នៅនគរឋានសួគ៌ដ៏ខ្ពស់ព្រះអង្គសូមសរសើររំកើងសេចក្តីស្រឡាញ់ដ៏មហិមារបស់ព្រះទ្រង់ដែលទ្រង់បានប្រទាននៅព្រះមិញ្ញរបស់សត្វដែលជាព្រះអង្គជំនួយដល់ចិត្តទូលបង្គំដល់គ្នាម្នាក់ម្នាក់ខណៈដែលទូលបង្គំដល់គ្នាកំពុងតែរងចាំការយាងមកជាលើកទី2របស់ព្រះអង្គសូមឲ្យព្រះមិញ្ញរបស់សត្វបានដឹកនាំចិត្តកាយទូលបង្គំដល់គ្នាឲ្យបានសម្លឹងមើលទៅឯផងព្រះអង្គដើម្បីឲ្យកូនដល់គ្នាបានយកទ្រង់ទុកជាគំរូយកលំអានមាគីរបស់ផងព្រះអង្គទុកជាផ្លូវសម្រាប់ទូលបង្គំទាំងអស់គ្នាទូលបង្គំដល់គ្នាមានការប្រួយបរំខណៈដែលទូលបង្គំកំពុងតែរងចាំហើយអរិយដែលដើរក្រវ៉ែលទាំងកហឹមគ្រប់ពេលវេលាដើម្បីនឹងត្របាក់ទូលបង្គំដល់គ្នាចេញពីផងព្រះអង្គនោះគឺដោយសារតែឥទ្ធិពលរបស់លោកីការរីកលូតលាស់នៃបច្ចេកវិទ្យាធ្វើឲ្យទូលបង្គំដល់គ្នាតាក់ចិត្តនិងតាក់ភ្នែកទៅរបស់ទាំងនោះដូច្នេះហើយទូលបង្គំសូមអធិដ្ឋានសូមគំលែងទូលបង្គំពីប្រហោះរបស់ផងទ្រង់ឡាយសូមអរគុណសូមព្រះអង្គបានប្រទាននៅព្រះញាណរបស់សត្វគង់នៅជាមួយនឹងការថ្វាយបង្គំរបស់ទូលបង្គំទាំងអស់គ្នាដែលសរសើរក្នុងកាងព្រះនាមព្រះអង្គហើយសិក្សាអំពីបំណងប្រហាទីរបស់ផងព្រះអង្គសូមអរគុណដល់គ្នាបានទទួលស្ដាប់ហើយនឹងបានទុកបត់ព្រះបន្ទូលរបស់ផងព្រះអង្គជាចង្គៀងសម្រាប់បំភ្លឺផ្លូវរបស់ទូលបង្គំដល់គ្នាសូមឲ្យបងប្អូនដែលស្ដាប់បានមេត្តាស្ដាប់ដោយអត់ធ្មត់ហើយនឹងទទួលយកនៅប្រពោរៀងរៀងខ្លួនទុំគុំសូមសរសើរក្នុងកាងសូមអរគុណនៅក្នុងនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអរគុណសង្ឃឹមថាអ្នកមីងចម្រើនព្រះបានស្ដាប់នៅអ្វីដែលអ្នកមីងបានសំណូមពរឲ្យព្រះបានព្យាបាលដល់ចៅដែលរមាស់មានរមាស់ហើយទទួលបានការស្ដាប់នៅការសំណូមពររបស់មីងអរគុណសម្រាប់បងប្អូនទាំងអស់គ្នាដែលចូលមកទីបរិសុទ្ធនៅថ្ងៃនេះពូជួមបានប្រដឹងបានលើកហើយគាត់បានមកហើយសង្ឃឹមថាក្រុមគ្រួសារក៏នឹងមកចូលរួមជាមួយយើងទាំងគ្នាអរគុណសម្រាប់ប៉យ៉ងដែលនឹងគ្រួសារគាត់មានការនឹករលឹកដល់សាច់ញាតិក្រុមគ្រួសារនិងញាតិមិត្តមួយចំនួនដែលនៅទីនេះគាត់បានមកលេងហើយចូលរួមជាមួយយើងទាំងគ្នាក្នុងការសរសើរនំកាំងព្រះនៅទីនេះជាមួយបងប្អូនទាំងគ្នាដែរហើយជាបន្តក៏សូមសរសើរដល់យុវជនយុវនារីរបស់យើងនៅថ្ងៃនេះបានប្រគំនៅបទចម្រៀងដ៏តាក់ចិត្តនៅថ្ងៃនេះបាទសូមអរគុណខ្ញុំមានបទព្រះបន្ទូលរបស់ផងប្រងនៅថ្ងៃនេះតិចទេប៉ុន្តែមានអត្ថន័យជ្រាលជ្រៅដោយសារតែបច្ចុប្បន្ននេះយើងដឹងហើយថាការរីកលូតលាស់របស់បច្ចេកវិទ្យាដូច្នេះសង្គមក៏វាដើរលឿនទៅតាមនឹងដែរបាទខ្ញុំនឹងយកនៅរឿង2បើនិយាយអំពីរឿងគឺរឿង2សម្រាប់ឲ្យបងប្អូនទាំងអស់គ្នាដើម្បីកយគុណហើយនឹងពិចារណាថាតើយើងចូលចិត្តនៅរឿងមួយណាឬក៏បើសិនជាខ្ញុំនិយាយវត្ថុគឺអត់ត្រូវខ្ញុំសូមនិយាយថាជារឿង2ដាក់នៅមុខបងប្អូនទាំងអស់គ្នាហើយនឹងដាក់នៅមុខខ្ញុំផងដែរប៉ុន្តែទន្ទឹមនឹងខ្ញុំនិយាយរឿងនេះគឺសូមឲ្យបងប្អូនទាំងគ្នាបើកទៅក្នុងព្រះគម្ពីរយ៉ូហានជំពូក9ដែលនេះគាត់អានឲ្យយើងបាញ់មិញបាទយូហានចំពូក9ខ39ដល់41ខ្ញុំសូមអានជូនព្រះយេស៊ូវទ្រង់មានបន្ទូលថាខ្ញុំមានខ្ញុំបានមកក្នុងលោកីយ៍នេះដើម្បីនឹងជំនុំជម្រះឲ្យពួកអ្នកដែលមើលឃើញសំតោឲ្យពួកអ្នកដែលមើលមិនឃើញបានភ្លឺឡើងហើយពួកអ្នកដែលមើលឃើញបានទៅជាខ្វាក់វិញសូមពិចារណានេះគឺជារឿង2
Mẹn đi không mình mẹn. Bởi sư bà ông trung biên mình tu tha bà ông giêng máu đầm bay ai bụi nét đèn mơ mình khơi ai tư chỉ plư. Hai ai nét đèn plư tư chỉ mơ mình khơi. Ta nên là rương muối rồi rương phì. Chúng mình ai này dễ tha và thộ phì để bà nét nhóm này dễ tha rương phì. Ở lô bộ phô này thua đôi mặt đách đài là nét đang gặp buông mơ khơi ao tơ chưa mơ mình khơi nè hai thua đôi mà đây ở nét đang gặp buông để mơ mình khơi ao tơ chưa mơ khơi miền rừng khá để dương ai này dây tha dương ai khơi mình nuôi mua chùm nuôn cọt miền bà nhà này cọt tập xịa ba cọt bọ cọt đây chẳng tới con tay ở rừng đi ta phải su sầm đài ta lợi ấy nè đấy chúng như thế nè đấy lúc treo ấy vừa vua cáp chia ba và con chim miên và gió lọ chẳng hay con tay nó không đứng đi ta thua đâu mà đấy nè đây cầm bông mơ khơi như ao tơ chim mơ mình khơi chúng xôm an kho mùi tiền đầm bay ở nè miên khốn bàn trên màu hay dương đang chạm đam mơ thả tát nè nam miên khốn bộ pha ra si đài nơi chỉ mùi nâng trùng bàn lưu biện nụ cô tu su thà ta dương khi ông khoạc đài rửa ấy nơi biện khám ai mới kênh dây tham ách cô đồng bài khăn nọ đọt cái ai hà rùm lớn lia cả tôi dương đại vô phía xa nâng ấy đại vô phía xa nâng ạ hà rơi bán cơ quan tại cô đồng bào nón đó khơi ai hào rùm lông máu bài chỉ lìa cả tuổi bê khá bịa tùm niếm bê khá bịa sơ phía sắt dương bà hai chứ mình ai vô tiền sông ấy chẳng cả lại ní miên đây thầm ấy nếu bế đề phê xu trung miên mình ưu tha ao nhẹ phư tơ chia khoác hai ao nhẹ ngất bàn tơ chia phư tại nên trong kết tha trừ hai cô bị bạ vô nạ đại trong chia diêm vô đại đôi bóng phồn là lấy xong mơ chủ mùi trong một đoàn tiền nếu bế đề phê xu trung miên mình tu cho nó cho nó hai phụ phá xin tì nô kê mình bằng ông dù là kê xu tha ta dương trong khoa rửa ấy sốm nuo rồi bỏ bộ quát nhưng kết ta bỏ bỏ prai tam phía xa khmai đấy nè ta sốm nuo rồi bỏ bộ quát miên ca cả rụp đó prai sụt ở đây miên riêng khá đẹp miên nè đợt tin thì dây máu rồi chạy đọt chặt dương hay dương sau từ kia vĩnh đói bạn miên ca cả vì sao không ai tha riêng chửi từ vậy chẳng phụ pha được gì nữa tin đi mà nút tiếng phong đây cầm phong để snap lên su cứ phụ gọi đặt khoa mà gọi su thà mày tao riêng trong khoa đây rồi ấy mới sầm nô gọi gọi mình miền ban lực đại lang ta lục lưu sầm tô tao lục lưu kết tập riêng khoa sầm nô mũi na cái đó còn ta xong mình hay nương mình xong tập bàn ngay nơi cái này đi nơi cái này nè không xô mà chạy bóng bóng đó cái này nực trong này dương khí rương nơi không chụp bụng bóng bóng ý bà bóng bóng mơ bị đam chụp bụng tới vinh dương khơi bỏ rõ mà nét đai bị ca phân ếc tăng bị cầm nạt bỏ rõ mà nét đai bị ca phân ếc tăng bị cầm nạt phân ếc đai bị ca tăng bị cầm nạt cứ mân ai chia bà bàn tể phần đây là trong rừng ni bởi xu bàn chia bà bỏ rõ đài bị ca phân ếch tiền bị cầm nợ ni chỉ rừng mùi xo bàn chạy tha tiền nẹ bị ca phân ếch nợ nâng tiền nẹ đài bị ca phân ếch tiền phân ếch đài nơi mơ khơi có bọn ai chia bà bàn tiền bị tại vậy là khóc cứ chỉ chật cứ chỉ phânết để kê mơ khơi nâng phânết để mơ khơi dọc bó ra miên mô prap chật
ថាត្រូវទទួលយកឬមិនទទួលយកឃើញនេះយើងឃើញចំណុចផ្លែកគ្នាតោះនឹងប្រហែលថ្ងៃនេះប្រសិនបើបងប្អូនបានមើលមានពេលវេលាបានមើលបណ្ដាញសង្គមនោះយើងនឹងឃើញយើងនឹងឮពាក្យដែលគេប្រើថ្មីពាក្យមានហើយតែគេមិនបានធ្វើឲ្យល្បីដូចដែលគេយកមកប្រើលក្ខណៈមុតទៅដល់អ្នកដែលស្ដាប់នោះគឺចរិតឬក៏ទង្វើរបស់អ្នកមាននិងចរិតទង្វើរបស់អ្នកក្រខ្ញុំមិនចាប់អារម្មណ៍ប្រមាណទេពីព្រោះវាមានចំណុចវិជ្ជមាននិងចំណុចអវិជ្ជមានសម្ដេចលោកក៏បានចូលទៅកែសម្រួលលម្អនៅក្នុងរឿងហ្នឹងដល់ក្រោយមកទៀតក៏បែរជាមិនប្រើពាក្យថាអ្នកមានមិនប្រើពាក្យថាអ្នកក្រតែគាត់ប្រើពាក្យថាគីឡូធ្ងន់ហើយនិងគីឡូស្រាលខ្ញុំទៅនិយាយអីហាខ្ញុំរៀងធ្ងន់ណាស់ដែរណាខ្ញុំនិយាយពីគីឡូខ្ញុំពិតប្រកបទេណាបើលេងសើចបន្តិចទៅចុះអញ្ចឹងវាដូចជាថែមទៅអញ្ចឹងធ្វើឲ្យមានការមិនពេញចិត្តជាច្រើនកន្លែងនេះខ្ញុំជឿថាកន្លែងនេះគឺដូចខ1នៅក្នុងព្រះគម្ពីរយូហានចំពុះ9ខ40ដូចគ្នាមានចរិតដូចគ្នានៅត្រង់នេះគឺចង់និយាយថាគេបានរិះគន់ហើយស្ដាប់ឮពាក្យដែលគេរិះគន់ហើយបែរទៅជាប្រាប់ខ្លួនឯងថាអត់អីទេខ្ញុំធ្វើត្រូវអាត្រង់នេះហើយដែលចង់និយាយថាភ្លឺដូចជាខ្វាក់ព្រះសូប្រងទ្រង់ឆ្លើយតបនៅខ41ទ្រង់បានមានបន្ទូលទៅគេថាបើសិនជាអ្នករាល់គ្នាខ្វាក់មែននោះអ្នករាល់គ្នាឥតមានបាបទេធ្ងន់មែនទេតែឥឡូវនេះអ្នករាល់គ្នាអាងថាភ្លឺបានជាអ្នករាល់គ្នានៅមានបាបនៅឡើយបងប្អូនជាទីស្រឡាញ់និងប្រគុណរបស់ព្រះយើងកម្រឃើញមនុស្សដែលពិការភ្នែកទៅធ្វើរឿងអាក្រក់ទៅធ្វើរឿងខុសខើទៅធ្វើរឿងសាហាវយងខ្នងយើងមិនដែលឃើញទេកម្រឃើញឬក៏មិនដែលឃើញណាប៉ុន្តែអ្នកដែលមានភ្នែកភ្លឺទេដែលអាចធ្វើរឿងទាំងអស់នោះដែលអាចធ្វើរឿងទាំងអស់នោះរឿងនេះប្រៀបធៀបយ៉ាងធំបំផុតទៅលើបរិសុទ្ធដែលពីការភ្នែកពីកំណើតអង្គុយសុំទាននៅតាមផ្លូវជាមួយនឹងពួកបណ្ឌិតនិងពួកអាចារ្យពួកផារីស៊ីនៅទីនេះដែលគាត់អាងខ្លួនគាត់ថាជាអ្នកដែលមានចំណេះដឹងខ្ពង់ខ្ពស់តែបើយើងទាំងអស់គ្នាពិចារណាមើលពួកគាត់មានចំណេះដឹងខ្ពង់ខ្ពស់មែនតែពាក្យដែលគាត់សួរព្រះយេស៊ូវវិញគឺជាសំណួរអសិលធម៌មែនទែនតើយើងខ្ញុំខ្វាក់ដែរឬទេសំណួរគាត់សួរតើយើងខ្ញុំខ្វាក់ដែរឬទេសំណួរនេះមែនទែនមិនមែនសម្រាប់អ្នកចេះដឹងសួរទេហើយអ្នកសួរនេះគឺជាពួកអាចារ្យពួកផារីស៊ីដែលគាត់ជាអ្នករៀនសូត្របានខ្ពង់ខ្ពស់ជាទីបំផុតឥឡូវនៅទីនេះខ្ញុំចង់ឲ្យបងប្អូនទាំងគ្នាបានពិចារណារឿងទាំងពីរហ្នឹងពិចារណាចោះពិចារណាចោះខ្ញុំជួបរឿងច្រើនដែលខ្ញុំពិបាកនឹងនិយាយម្ដងមួយឲ្យអស់ណាប៉ុន្តែរឿងណាដែលត្រូវជាមួយនឹងខ្ញុំលើកមកខ្ញុំនឹងនិយាយរឿងនេះនៅសម័យព្រះយេស៊ូវ
ពួកអាចារ្យពួកប៉ារីស៊ីគឺជាពួកអ្នកដែលមានចំណេះដឹងខ្ពង់ខ្ពស់ជាទីបំផុតអ្នកក្រអ្នកតូចតាចមិនអាចប៉ះពាល់ឬក៏ទៅឆ្លោះជាមួយគេដោយហេតុណាក៏ដោយរីឯបរោះសុំទានដែលពីការភ្នែកនោះគាត់ជាបុគ្គលបើនិយាយសុំទាននេះមិនបាច់ថាគាត់ក្រទេប៉ុន្តែចុងក្រោយយ៉ាងម៉េចហៅបរោះសុំទាននឹងមកសួរម្ដងពីរដងបច្ចៈជាមួយនឹងឪពុកម្ដាយគាត់ម្ដងទៀតលើកចុងក្រោយទៅហៅគាត់មកសួរម្ដងទៀតបរោះសុំទាននោះគាត់ឆ្លើយថាខ្ញុំបានជម្រាបជូនលោកហើយខ្ញុំពីនិតពាក្យនេះទៅខ្ញុំគិតថាបរិញ្ញាបត្រអ្នកសុំទាននិយាយភាសាបរោះស្ដាប់មែនទែនខ្ញុំបានជម្រាបជូនលោកហើយតែលោកមិនជឿខ្ញុំតើលោកចង់ធ្វើសិស្សរបស់អ្នកនោះដែរឬអីគាត់ខឹងយកតែមែនទែនថាមនុស្សដែលអត់មានចំណេះដឹងបែរទៅជាបដៅបែរទៅជាបង្រៀនដល់អ្នកដែលចេះដឹងវិញយ៉ាងឃើញសម័យសពថ្ងៃនេះយើងឃើញសម័យសពថ្ងៃនេះមនុស្សទាំងអស់គ្នានៅពេលណាដែលគេមានទ្រព្យនៅគេណាដែលគេមានតម្រេះគឺគេគិតថាខ្លួនគេអស្ចារ្យអ្វីដែលគេធ្វើត្រូវទាំងអស់ថ្មីថ្មីនេះខ្ញុំបានចូលរួមប្រជុំដោះស្រាយបញ្ហាមន្ទិលមួយហើយរឿងហ្នឹងគឺជាមួយនឹងស្ត្រីដែលជាអ្នកលក់អេតចាយហើយនឹងលោកគ្រូដែលគាត់មានការរៀនសូត្រពងពោះបញ្ហាហ្នឹងខ្ញុំមិនបកស្រាយទេប៉ុន្តែវាស្ដៀងគ្នាអញ្ចឹងសូមអរគុណឥឡូវយើងសូមមើលទាំងអស់គ្នាថាតើព្រះយេស៊ូវទ្រង់មានបន្ទូលនេះតើសំដៅទៅលើអ្នកណាហើយតើមនុស្សដែលរស់នៅសពថ្ងៃនេះតើគេជ្រើសរើសយករឿងមួយណាហើយគេជឿមួយណាឥឡូវសូមទៅជាមួយខ្ញុំនៅក្នុងព្រះគម្ពីរទំនុកកាងជំពូក115ទំនុកកាងជំពូក115ខ4ដល់ខ7ខ4ដល់ខ7ព្រះគម្ពីរទំនុកតម្កើងជំពូក115ខ4ដល់ខ7មានបងប្អូនយើងណាម្នាក់ខ្លះហានល្មមអាចនឹងអានខនេះជូនបងប្អូនយើងមានទេបាទសូមជើញក្នុងកាន115ខ4ដល់ខ7ឯព្រះរបស់គេនោះគាត់តែជារូបធ្វើពីប្រាក់និងមាសជាស្នាដៃដែលមនុស្សធ្វើរូបទាំងនោះមានមាត់តែមិនចេះនិយាយមានភ្នែកតែមើលមិនឃើញមានត្រចៀកតែស្ដាប់មិនឮមានច្រមុះតែគុំក្លិនមិនបានមានដៃសមគុណរឿងនេះគឺជារឿងដែលយើងទាំងគ្នាពិចារណារឿងនេះគឺជារឿងទាំងយើងទាំងអស់គ្នាដែលត្រូវមើលរឿងទាំងអស់ហ្នឹងសូម្បីតែព្រះគម្ពីរប្រាប់យ៉ាងដូចនេះហើយក៏ដោយតើការមើលឃើញរបស់មនុស្សនៅក្នុងរឿងនេះគេគិតជាអីឥឡូវខ្ញុំសួរបងប្អូនទាំងអស់គ្នាថានៅក្នុងស្រុកខ្មែរតើមនុស្សប្រមាណអ្នកដែលជឿទៅលើព្រះដែលពិតប្រាកដហើយប្រមាណអ្នកទៀតដែលគេមើលឃើញអ្វីដែលយើងកំពុងតែអាននេះថាជារឿងពិតប្រាកដសម្រាប់គេវិញតើសពថ្ងៃនេះគេសពថ្ងៃកំពុងតែដុតដៃដុតជើងនិងធ្វើកិច្ចការអ្វីនៅក្នុងការរស់នៅរបស់គេទាំងអស់គ្នាបើទោះព្រះគម្ពីរបានចែងច្បាស់យ៉ាងដូច្នេះហើយក៏ដោយព្រះសុព្រះអង្គទ្រង់មានបន្ទូល
ថាព្រះអង្គបានបង្កើតផ្ទៃមេឃនិងផែនដីប៉ុន្តែតើពាក្យនេះព្រះបន្ទូលនេះតើគេជឿអត់អញ្ចឹងបានរឿងពីរនៅទីនេះតើបងប្អូនធ្វើម៉េចឥឡូវរឿងមួយនៅក្នុងព្រះគម្ពីរទំនុកកាងចំពោះ115នេះយើងឃើញយើងឮហើយរឿងមួយទៀតនោះគឺជារឿងដែលនៅក្នុងកាពីបានចែងថាព្រះអង្គជាអ្នកដែលបង្កើតផ្ទៃមេឃនិងផែនដីព្រមទាំងរបស់សពសារពើនៅឋានទាំងនោះផងតែគេមើលឃើញយ៉ាងម៉េចដែរព្រឹកមិញមានប្អូនប្រុសម្នាក់គាត់មកផ្ទះខ្ញុំអូហើយឥឡូវស្អីក៏មិនដូចធម្មជាតិដែរស្អីក៏មិនដូចធម្មជាតិដែរគាត់ថាក្តៅយើងត្រូវការម៉ាស៊ីនត្រជាក់ដល់ពេលដេកម៉ាស៊ីនត្រជាក់យូរអត់ស្រួលខ្លួនសោះដល់គាត់មកដេកនឹងក្រៅម្ដងបែកញើសផងបែកអីផងដល់ងើបឡើងដោយស្រួលខ្លួនអាខ្ញុំមិននិយាយពីម្ហូបអាហារខ្ញុំមិននិយាយពីអីទេអានឹងវាទៅហើយឲ្យបងប្អូនទាំងអស់គ្នាបានមើលនឹងពិចារណាទៅតែរឿងនេះគាត់យកមកតែជែកជាមួយខ្ញុំគាត់ចង់ប្រាប់ខ្ញុំថាម៉េចរំលឹកខ្ញុំថាម៉េចគ្មានអ្វីល្អជាងរបស់ដែលព្រះបង្កើតទេតង្ហល់ម៉ាស៊ីនត្រជាក់ហ្វិតតែជាការកែច្នៃដើម្បីសម្រួលទៅដល់ជីវិតតែប៉ុណ្ណោះនៅពេលណាដែលជីវិតចូលដល់កន្លែងនឹងហើយញៀននឹងរបស់ទាំងអស់នោះខ្វះអត់បានទេខ្វះអត់បានទេពេលខ្លះយើងឃើញគាត់មកពីកន្លែងដែលគាត់ធ្លាប់សុខស្រួលយើងថាគាត់ថ្កើងគាត់រឹកប៉ុន្តែគាត់ញៀនទៅហើយគាត់ញៀននឹងមហូបគាត់ញៀននឹងភាពសុខស្រួលទៅហើយមានបងប្អូនមួយចំនួនសូមបីតែប្រគុណចောင်းហောင်းក៏បត់ជើងអត់ចេញដែរធ្លាប់ប្រគុណអង្គុយខ្ញុំមិនដឹងថាពិចារណាបែបម៉េចទេប៉ុន្តែទម្លាប់របស់យើងធ្វើឲ្យយើងញៀនទៅនឹងភាពងាយស្រួលនៅក្នុងជីវិតរបស់យើងម្នាក់ម្នាក់បាទពេលខ្លះយើងថាអូយសំណោះគាត់ណាស់ដេកអត់ដង្ហាលប៉ុន្តែនោះគឺជារឿងមួយដែលយើងថាគាត់ល្អទៅវិញដល់ពេលអ្នកដែលមានម៉ាស៊ីនត្រជាក់ឃើញអ្នកដែលដង្ហាលថាគ្រាន់តែមកលហើយមិនបានត្រជាក់ទេអូខ្ញុំសំណោះណាស់នៅថ្ងៃនេះអ្នកដែលមានម៉ាស៊ីនត្រជាក់បែរជាមកប្រាប់ខ្ញុំថាដូចជាមិនល្អគ្រប់យ៉ាងទេនេះជាការរំលឹកដល់ខ្ញុំឲ្យយើងចេះបើកភ្នែកបើកបញ្ញាចិត្តពិចារណាថាតើរបស់ដែលយើងកំពុងតែឃើញដែលយើងកំពុងតែទទួលបាននេះនឹងរបស់ដែលព្រះបានបង្កើតមួយណាមានប្រយោជន៍ហើយមួយណាសុទ្ធសម្រាប់យើងយើងឃើញទេចឹងបើយើងទៅតាមខបទព្រះបន្ទូលផងប្រងថាព្រះអង្គបង្កើតផ្ទៃមេឃផែនដីចុះផែនដីយើងដើរនេះជារបស់អ្នកណាហើយធម្មជាតិដែលយើងបានឃើញជារបស់អ្នកណាគឺជារបស់ព្រះខ្ញុំបានលើកម្ដងរួចទៅហើយហើយខ្ញុំគាត់រំលឹកតិចដើម្បីឲ្យបងប្អូនមានមូលដ្ឋានក្នុងការពិចារណាបន្តសូមអរគុណឥឡូវសូមទៅមួយខទៀតសូមទៅវិវរណៈចំពុក14ខ7អបាទត្រូវហើយវិវរណៈចម្ពោះ14ខ7ព្រះគម្ពីរវិវរណៈចំពូក14ខ7អរគុណនៅក្នុងយូហានចំពោះ9ខ
39បានមិញបងប្អូនឃើញទេខ្ញុំមកក្នុងលោកីដើម្បីជំនុំជម្រះលោកីឲ្យអ្នកដែលមើលឃើញទៅជាងងឹតហើយឲ្យអ្នកដែលងឹតទៅជាមើលឃើញយើងលើយើងឃើញពាក្យនោះមានពាក្យជំនុំជម្រះមួយមកដល់វិវរណៈយើងលើពាក្យមួយទៀតថាពេលជំនុំជម្រះយ៉ាងម៉េចមិញពេលដែលត្រូវជំនុំជម្រះនោះចិត្តមកដល់ហើយបងប្អូនឯងគេមិនអាចរឿងនៅផែនដីនេះគេមិនអាចជំនុំជម្រះយើងនៅពេលណាដែលយើងមិនទាន់មានរឿងក្តីក្តាមធ្វើខុសទៅលើអ្នកណាម្នាក់អត់អាចជំនុំជម្រះទេអញ្ចឹងការរស់នៅរបស់បងប្អូនពេលនេះតើបងប្អូនចង់ឲ្យជួបជំនុំជម្រះឬក៏មិនចង់ជួបជំនុំជម្រះអាស្រ័យទៅលើជីវិតនៃការរស់នៅរបស់បងប្អូននៅពេលបច្ចុប្បន្ននេះពេលនេះសភាស្គាល់ក៏បានប្រាប់យើងមួយចំនួនហើយដែរអំពីរបៀបនៃការរស់នៅនគរឋានសួគ៌បាទមិនយើងចាំទៅដល់ឋានសួគ៌បានការខ្លួនរស់នៅលើការសួគ៌ទេបងប្អូនទាំងគ្នាយល់ដឹងអំពីរឿងនៅពេលនេះគឺត្រៀមខ្លួនរួចជាស្រេចដល់ថ្ងៃជំនុំជម្រះអត់ជាប់មានឈ្មោះត្រូវជំនុំជម្រះអ្នកយល់ហើយមិនយើងលើពាក្យខ្ញុំមកលោកគេជំនុំជម្រះឲ្យអ្នកដែលមានភ្នែកមកហ្នឹងអត់មើលឃើញមកទឹករឿងទូចសន្តោសកុំឲ្យងឹតរឿងហ្នឹងគឺរឿងប្រាប់យើងចឹងប៉ុន្តែយើងកំពុងសន្តោសមនុស្សដទៃមនុស្សជាច្រើនកំពុងតែមើលឃើញរឿងពិតទៅជាមិនពិតមនុស្សជាច្រើនអ្វីដែលខ្ញុំនិយាយពេលនេះខ្ញុំជឿថាបងប្អូនអាចយល់ពីនៃកម្បានខ្ញុំអត់ចង់សង្កត់ធ្ងន់ឲ្យបងគ្នាមិនមែនជាអាននៅក្នុងព្រះគម្ពីរបំការជំពូក105ខ4ខ7តើនៅកន្លែងនឹងនិយាយពីអីសូមឲ្យបងប្អូនលោកអ្នកបងប្អូនពិចារណាចុះបាទអញ្ចឹងត្រឡប់មកវិញត្បិតពេលដែលត្រូវជំនុំជម្រះនោះបានមកដល់ហើយចូលក្រាបថ្វាយបង្គំដល់ព្រះដែលបង្កើតទីមេឃផែនដីសមុទ្រនិងរន្ធទឹកទាំងប៉ុន្មានចុះអមាញ់មិញយើងឃើញមកជាលាអ្វីដែលមនុស្សសពថ្ងៃកំពុងតែធ្វើប៉ុន្តែព្រះអង្គបានក្រានរំលឹកដល់យើងទាំងគ្នាថាសូមឲ្យជ្រើសរើសយកព្រះដែលជាអ្នកបង្កើតទីមេឃផែនដីនិងរបស់សពសារពើសូមឲ្យជ្រើសរើសយកម្យ៉ាងមួយទៀតខ្ញុំនិយាយពាក្យដល់គ្នាថាសូមព្រះដែលបង្កើតខ្លួនជាជាងជ្រើសរើសយកព្រះដែលខ្លួនបង្កើតនេះន័យដែលខ្ញុំចង់និយាយពីព្រោះព្រះយេស៊ូវដែលយាងមកគឺយាងមកជំនុំព្រះពេលនោះក៏យើងឃើញរឿងជាមួយនឹងពួកផារីសីតែរឿងដែលយើងត្រូវមើលនៅពេលនេះគឺយើងមើលដំណើរជីវិតរបស់ព្រះអង្គព្រះអង្គយាងមកបាត់ភ្នែកយើងហើយប៉ុន្តែប្រមើលឬមិនមើលប្រមពិចារណាឬមិនពិចារណាស្រេចលើបងប្អូនដំណើរនៃការយាងមកជីវិតនៃការរស់នៅរបស់ព្រះយេស៊ូវព្រះអង្គថាខ្ញុំមកខ្ញុំឈោឲ្យជំនុំជម្រះឲ្យអ្នកនរគ្នាបានពិចារណាមើលតើណាទៅណាខុសហើយជ្រើសរើសចោលយកចោលរឿងណាទៅជ្រើសរើសយកចោលបងប្អូនគឺជាការខិតខំប្រឹងប្រែងរបស់មនុស្សគ្រប់គ្នានៅពេលណាដែលគេគិតថារឿងអ្វីមួយចឹងបាត់ចំណាប់របស់គេរឿងអ្វីដែលមានប្រយោជន៍ដល់គេគេខំប្រឹងណាមិនថាតែស្រឡាញ់អ្នកណាមិនថាតែជាការរកស៊ីទេគឺគេខំប្រឹងណាគេខំប្រឹងទាំងយប់គេខំប្រឹងទាំងថ្ងៃប៉ុន្តែបើរឿងហ្នឹងគេគិតថាអត់ប្រយោជន៍គឺអត់ប្រឹងធ្វើទេមិនថាឡើយពេលតិចពេលល្អដែលគេត្រូវដែលគេត្រូវធ្វើអត់ខំទេតែបើជាការពេញចិត្តពេញខ្លើមរបស់បុគ្គលនោះវិញក្តៅក៏ខំដូចគេបានលើកមុនដែរលៀងខំថាខំយប់ខំដែរហេតុអីពីព្រោះគេថាមានប្រយោជន៍ព្រះយេស៊ូវពងតែមកប្រាប់យើងថាអ្វីដែលជាការមានប្រយោជន៍សូមយើងទាំងអស់គ្នាខ្ញុំមិនមាននិយាយថាបងប្អូនទេសូមយើងទាំងអស់គ្នាបើកភ្នែកឡើងបើកភ្នែកខាងព្រះវិញ្ញាណឡើងហើយពិចារណាទទួលតាមការគូប្រាប់រហូតប៉ុណ្្នឹងថាយកព្រះដែលបង្កើតរបស់សពសារទៅវិញជាជាងយកព្រះដែលយើងបង្កើតខ្ញុំមិនអត់ធោះមួយខ្ញុំអូនប្រកដៅអ្នកចាំដល់ចូលមកខ្ញុំកាត់លឹមថាបោះសំបីតាដេកនៅក្នុងសិលជាអត់ស្រួលខ្លួនដែរតើអត់ដូចរបស់ធម្មជាតិសោះគាត់គិតថាទៅសម្រាកនៅផ្ទះនៅស្រែនៅស្រុកហើយតែមានខ្យល់ល្ហើយហើយគាត់ថាសុខភាពល្អជាងអ្នកដែលមានវ័យចាប់ពី40ឡើងយល់ន័យដែលខ្ញុំនិយាយចាប់ដើមគិតថារបស់ទំនើបរបស់បច្ចេកវិទ្យាយើងអាចឲ្យឈ្មោះថាជារបស់មួយដែលជាទីមីចោះតែរបស់អ្វីក៏ដោយដែលមកពីព្រះយើងហៅថាជារបស់ធម្មជាតិអញ្ចឹងបានអ្នកណារំលឹកបងប្អូនថាអូធម្មជាតិល្អជាងអញ្ចឹងយើងឆ្លៀតឱកាសប្រាប់គាត់ថាពិតមែនហើយព្រះបង្កើតរបស់ធម្មជាតិអញ្ចឹងរបស់ធម្មជាតិពិតជាល្អសូមជ្រើសរើសយករបស់ធម្មជាតិក៏អរគុណដល់ព្រះជាអ្នកបង្កើតរបស់ធម្មជាតិនោះដែរឃើញទេមនុស្សបានបំផ្លាញផែនដីខ្យល់ទឹកភ្លើងព្យុះកម្ដៅថ្ងៃសិតតលែងប្រកដីទាំងអស់ខ្ញុំនៅតន់ប្រមាណ40ឆ្នាំមុនជាងបងប្អូនដែលចាស់ជាងខ្ញុំក៏បានតន់ដែររបស់ហូបចុកដូចជាឆ្ងាញ់ដូចជាមិនមានច្រើនប៉ុន្តែវាល្អសម្រាប់សុខភាព
អញ្ចឹងសម្រាប់ចដូនចតាយើងនៅមុនទៀតដឹងគាត់ល្អប៉ុណ្ណាអាចេះតពលថាចាស់ពីដើមអាយុវែងប៉ុន្តែរកចំណុចកដាលនោះអត់ឃើញចឹងយើងអត់ឃើញនៅដល់នោះចឹងសូមឲ្យបងប្អូនទាំងនេះបានបាទភ្នែកឡើងពិចារណាថាមួយណាធម្មជាតិមកពីព្រះហើយមួយណាជារបស់លោកីដែលឆ្នៃឡើងសូមអរគុណហើយសូមទៅតំរងកາງចំពុក149 141មួយសិនបាទត្រឡប់ទៅតំរងកາງតិចឲ្យដឹងថាតើព្រះប្រងបង្កើតអីហើយលោកីបានផ្ដល់អីមកយើងទាំងអស់គ្នាข้อ6បាទសូមជួយអានមួយខ្ញុំមិនចង់បកស្រាយនៅកន្លែងនេះទេទុកឲ្យបងប្អូនទាំងគ្នាបានពិចារណាចោះវិវរណៈបាញ់មិញក៏យើងបានដឹងថាព្រះអង្គបង្កើតផ្ទៃមេឃមកដល់ទូលំកើងក៏យើងបានដឹងថាព្រះអង្គបង្កើតផ្ទៃមេឃនិងផែនដីហើយយ៉ាងម៉េចសូមធ្វើការប្រៀបធៀបរឿងទាំងពីរនេះចុះណារឿងនេះមានន័យថាបងប្អូនទាំងអស់គ្នាខ្ញុំមានភ្នែកហើយមានទ្រាហើយហើយដល់ពេលបានព្រះយេស៊ូវទ្រង់មានបន្ទូលថារឿងមួយចំនួនដែលព្រះអង្គយកមកបង្រៀនព្រះអង្គមានបន្ទូលថាអ្នកណាដែលមានទ្រាអត់មានស្ដាប់ចុះឥឡូវនេះព្រះអង្គទ្រង់មានបន្ទូលថាដល់អ្នករាល់គ្នាអានតែខ្លួនខ្លួននោះបានជាអ្នករត់គ្នានៅជាប់មានបាបណាស់ឡើយព្រោះអ្នកដែលធ្វើរឿងអាក្រក់អ្នកដែលមកបោកយើងមិនមែនជាមនុស្សដែលពិការភ្នែកទេគឺជាមនុស្សដែលមានភ្នែកតែមិនព្រមបើកមើលគឺជាមនុស្សដែលមានភ្នែកមិនព្រមចេះពិចារណាទៅវិញទៅតើសុំថយមកក្រោយវិញនៅក្នុងព្រះគម្ពីរទំនុកកាំង115ថយមកក្រោយតែបន្តិចទេ115ថយមកក្រោយប្រហែលស្លាក់ទេព្រះគម្ពីរទំនុកកាំងចំពោះ115ហើយចង់បញ្ជាក់ខនេះសារជាថ្មីម្ដងទៀតព្រះគម្ពីរទំនុកកាំងចំពោះ115ខ15និង16ព្រះគម្ពីរទំនុកកាំងចំពោះ115ខ15និង16ឯងរាល់គ្នាបានពោពីព្រះយេហូវ៉ាជាព្រះដែលឯងជាព្រះដែលបានបង្កើតផ្ទៃមេឃនិងផែនដីយើងជាអ្នកបានពោពីព្រះដែលបានបង្កើតផ្ទៃមេឃនិងផែនដីយើងឯងរាល់គ្នាគឺជាយើង16ឋានសួគ៌ជារបស់ជាស្នាជាឋានរបស់ព្រះយេហូវ៉ាចំណែកផែនដីវិញនោះទ្រង់បានប្រគល់ដល់មនុស្សជាតិអស្ចារ្យប៉ុណ្ណាឋានសួគ៌ជាកន្លែងរបស់ព្រះផែនដីរបស់ប្រទានអស់នោះដល់ប្រទានអស់មនុស្សបែរជាមនុស្សគិតថាជារបស់ខ្លួនលែងទទួលស្គាល់ព្រះជាអ្នកបង្កើតរឿងទាំងពីរនេះគិតមើលមែនអញ្ចឹងបាននៅពេលដែលព្រះយេស៊ូវព្រះអង្គយើងចូលមកជួបពួកអ្នកដែលដឹកនាំសាសនានៅក្នុងជំនឿរបស់ព្រះអង្គពេលនឹងព្រះអង្គប្រើព្រះបន្ទូលធំធំនៅក្នុងការដាស់ឲ្យគេមានសតិភ្ញាក់ឡើងធ្វើវិញអត់ប្រុងប្រយ័ត្នទេបានជាព្រះយេស៊ូវទ្រាំបានអ្នករាប់គ្នាអានថាព្រឹងបានជាអ្នករាប់គ្នានៅជាប់មានចឹងប្រមាណប្រទានយើងហើយយើងទៅមើលនៅខចុងក្រោយមួយទៀតគឺនៅក្នុងព្រះគម្ពីរយ៉ូហានជំពូក17យ៉ូហាន17ថាតើអ្នកណាដែលមានសិទ្ធថាតើអ្នកណាដែលអាចនឹងប្រោះជីវិតដល់យើងទាំងអស់គ្នាព្រះគម្ពីរយ៉ូហានជំពូក17ក៏អ្នកកំបានស៊ីជំរឿតែសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចនឹងពិចារណាហើយសន្តោសសូមប្រើភ្នែករបស់បងប្អូនឆ្លាតបំផុតតើអ្វីដែលជាការមានប្រយោជន៍សូមបងប្អូនពិចារណាហើយទទួលយកបាទព្រះគម្ពីរយ៉ូហានជំពូក17ខ2ព្រះគម្ពីរយ៉ូហានជំពូក17ខ2
សំបកលំហូរណាម្នាក់សូមជួយអានតិចមកតែមួយទេនៅគ្រាចុងក្រោយគឺមានតែព្រះរាជវត្រានោះដែលមានប្រណាមថាព្រះយេស៊ូវដែលអាចនឹងប្រទានជីវិតដល់បងប្អូនទាំងគ្នាព្រមទាំងខ្ញុំដែរនៅថ្ងៃនេះយើងឃើញថាបងប្អូនកូនក្មួយយុវសិស្សអស់អាចបែកគ្នាសម្រាប់ទៅលេងស្រុកលេងស្រែឬក៏អ្នកដទៃទៀតកំពុងតែចូលរួមក្នុងកម្មវិធីជាច្រើនយើងសង្ឃឹមថាគេមិនភ្លេចតួអង្គម្នាក់នេះដែលអាចនឹងប្រោះប្រទានទាំងអាយុជីវិតដល់យើងអស់គ្នាបើនៅអកលយើងមានខមួយទៀតដែលអមជាប់មកជាមួយនោះគឺខ5ពីព្រោះអ្នកខ្លះថាព្រះយេស៊ូវទើបតែមានប្រជជន2000ជាងឆ្នាំហើយអ្វីបានថាព្រះអង្គបង្កើតផែនដីអញ្ចឹងយើងមិនចាំបាច់ទៅមើលព្រះគម្ពីរលោកកបាត់ទេថ្ងៃក្រោយយើងអាចមើលនៅក្នុងយូហានជំពូក17និងខ5នេះបាទនឹងគឺជាខមួយដែលអាចស្ដេចបញ្ជាក់ប្រាប់យើងថាសូម្បីតែព្រះយេស៊ូវអង្គឯងក៏អង្គទ្រង់មានបន្ទូលថាទ្រង់បានចូលរួមចំណែកនៅក្នុងការបង្កើតពិភពលោកឋានសួគ៌និងផែនដីនេះផងដែរបាទសូមប៉ាជួយបើហើយបាទប្រយ័ត្នថ្ងៃក្រោយហើយជួបអ្នកដែលមិនបានបើកភ្នែកសំតោកខ្ញុំនិយាយភាសានេះដោយសារតែខកពីតានេះនោះគេនឹងប្រកែកនឹងយើងទាំងអស់គ្នាថាបើព្រះយេស៊ូវព្រះអង្គមានបជនប៉ុណ្ណឹងតើអាចបង្កើតផែនដីអឋានសួគ៌នឹងរបស់ទាំងអស់បានដែរឬយ៉ាងណាអញ្ចឹងខមាញ់មាញ់ទាំងអស់បងប្អូនអាចនឹងចាំបានហើយជួយបំភ្លឺផ្លូវរបស់ពួកគាត់ទាំងអស់គ្នាតែដើម្បីបំភ្លឺផ្លូវរបស់ពួកគាត់ទាំងគ្នាសូមឲ្យបងប្អូនបានភ្លឺមុនសិននោះទៅជារឿងត្រឹមត្រូវព្រះយេស៊ូវទ្រង់មានបន្ទូលថាថាមនុស្សខ្វាក់មិនអាចនឹងដដៃមនុស្សខ្វាក់បានទេនោះអ្នកទាំងពីរនឹងធ្លាក់ចូលនៅក្នុងរណ្ដៅទាំងពីរអ្នកអញ្ចឹងបើយើងជាអ្នកដដឹកដៃគេសូមឲ្យយើងបានភ្លឺជាមុនសិនមកយើងបានភ្លឺជាមុនសិនអញ្ចឹងព្រះយេស៊ូវព្រះអង្គបានយាងមកតាមប្រវត្តិបិតាព្រះអង្គបានដំកើប្រវត្តិបិតាឡើងព្រះយេស៊ូវព្រះអង្គទ្រង់សុំប្រវត្តិបិតាបានដំកើព្រះយេស៊ូវឡើងយ៉ាងដូចនោះដែរក្នុងកាលដែលលោកីមិនទាន់បានកើតនៅឡើយផងពេលនោះព្រះយេស៊ូវមានសិរីល្អជាមួយនឹងប្រវត្តិបិតារួចជាស្រេចហើយហើយយើងបានមើលនៅក្នុងព្រះគម្ពីរដំណឹងរឿងនឹងអ្នកនាងនៅក្នុងព្រះគម្ពីរលោកកបាត់ដឹងរឿងអ្នកនាងនៅក្នុងព្រះគម្ពីរយូហានដូចគ្នាដែរតែនៅក្នុងជំពូក1កាលដើមដំបូងឡើយមានព្រះបន្ទូលឯព្រះបន្ទូលក៏គង់នៅជាមួយនឹងព្រះឯព្រះបន្ទូលនោះឯងគឺជាព្រះយូហានជំពូក1ខ12បងប្អូនទៅមើលខ្ញុំសូមចែកជូនប៉ុណ្ណឹងគឺមានតែព្រះយេស៊ូវទេដែលយើងនិយាយភាសាសាមញ្ញថាព្រះអង្គមានសិទ្ធិផ្ដល់នៅជីវិតការសម្រេចចិត្តគឺនៅនឹងបងប្អូនទាំងអស់គ្នាខ្ញុំមិនដែលបង្ខំឬដាក់សម្ពាធម្ដងណាឡើយបើយើងគិតថានេះគឺជារឿងសំខាន់សម្រាប់យើងបើយើងគិតថានេះគឺជាទីសង្ឃឹមសម្រាប់យើងបើយើងគិតថាព្រះយេស៊ូវគឺជាទីអាងតែមួយគត់របស់យើងអញ្ចឹងសូមឲ្យយើងទាំងអស់គ្នាបានមើលដោយពិចារណានៅរបស់ដែលរស់រវើកនៅជុំវិញខ្លួនយើងរបស់ដែលរស់រវើកទាំងអស់នោះហើយគឺជាធាតត្រត្រង់ដល់ការរស់នៅរបស់យើងខ្ញុំសូមនិយាយពាក្យមួយឃ្លាទៀតយើងមិនអាចរស់នៅដោយខ្វះធម្មជាតិបានទេតែធម្មជាតិអាចរស់នៅដោយខ្វះយើងបានបើដូច្នោះសូមយើងទាំងអស់គ្នាបានកើយគុណនិងជួយថែធម្មជាតិពីព្រោះរបស់អស់ទាំងនេះបានស្ដែងប្រាប់យើងថាព្រះគឺជាអ្នកដែលបង្កើតរបស់អស់ទាំងនេះបើយើងបានយល់ពីកន្លែងនឹងហើយនោះយើងប្រកាសជាត្រូវការព្រះ